លោកដូណាល់ត្រាំធ្វើអីអឺរ៉ង់អត់បែកមកដល់ម៉ោងនេះបរាជ័យក្នុងការចរចាម្ដងនេះឥឡូវមកនិយាយតាក់ទងជាមួយនឹងរឿងអឺរ៉ង់ទៀតហើយគាត់តសាភាពឆ្លាតវៃនៃការប្រយុទ្ធរបស់អឺរ៉ង់ណាហ៊ានប្រយុទ្ធជាមួយនឹងសហរដ្ឋអាមេរិកហើយមួយវិញទៀតគាត់ថាតសាមួយទៀតតាក់ទងជាមួយនឹងអឺរ៉ង់ថាអឺរ៉ង់ហ្នឹងជាប្រទេសរឹងមាំដល់ពេលធ្វើអីអត់បែកប្រទេសអឺរ៉ង់ណាលោកដូណាល់ត្រាំមកដល់ម៉ោងហ្នឹងធ្វើអីអត់បែកប្រទេសអឺរ៉ង់ដល់ថ្នាក់គាត់និយាយលើកតសាចេញពីមាត់គាត់ហ្មងថាអឺរ៉ង់ហ្នឹងគឺជាប្រទេសដែលរឹងមាំល្អហើយភាពវៃឆ្លាតក្នុងការធ្វើយុទ្ធសាស្ត្រតាក់ទងជាមួយនឹងសង្គ្រាមជាមួយអាមេរិកហ្នឹងគឺខ្លាំងទៀតបាទប៉ុន្តែគ្រាន់តែថាភាពខ្លាំងរបស់អឺរ៉ង់ហ្នឹងគឺធ្វើឲ្យប្រជាជនខ្លួនឯងហ្នឹងឡើងខ្ទេចអស់ហើយបើយើងនិយាយណាប៉ុន្តែនេះជាពាក្យពេចន៍ដែលលោកត្រាំគាត់និយាយទេប៉ុន្តែយើងមកដល់ម៉ោងនេះខ្ញុំជឿជាក់ថាជុំទី2ដែលកំពុងតែចរចាងនេះខ្ញុំជឿជាក់ថាលេងបាញ់គ្នាគាត់ធុញគាត់ហើយបាទអឺលោកដូណាល់ត្រាំគាត់ធុញគាត់ហើយព្រោះដោយសារតែគាត់ចាយលុយទៅលើប្រទេសអឺរ៉ង់នេះមិនចេះតិចទេចំណាយក្របចំណាយអីបងប្អូនយើងដឹងហើយថាមួយថ្ងៃចំណាយអស់ចិត្តមួយតេបាទបើយើងនិយាយថាចិត្តមួយតេយើងនិយាយថាការបាញ់ការចំណាយក្របចិត្តមួយតេចោះប្រហែលថ្ងៃហ្នឹងកន្លះខែហ្នឹងអស់ប្រហែលបងប្អូនគុណទៅឃើញលុយហើយហើយមកដល់ម៉ោងហ្នឹងគឺគាត់ស្នើលុយពីសភារបស់គាត់ដើម្បីឲ្យអនុម័តយកលុយហ្នឹងដើម្បីធ្វើផលិតធ្វើផលិតសភាវុធបន្តទៀតដើម្បីការពារជាតិរបស់គាត់ទៀតក៏ប៉ុន្តែជាមួយជុំទី2នេះថាចរចាបានអត់ប៉ុន្តែខ្ញុំជឿជាក់ថាมันអាចកើតឡើងទៀតទេព្រោះអីសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់ព្រោះដោយសារថាទោះចរចាមិនបានទោះជោគជ័យក៏มันបាញ់គ្នាទៀតដែរសង្ឃឹមថាมันបាញ់គ្នាទៀតទេបងប្អូននឹងដឹងហើយថាពាក្យពេចន៍លោកត្រាំខ្ញុំឲ្យទៅលឺទៅគាត់និយាយមកគឺមានអារម្មណ៍ថាប្លែកប្លែកខុសពីគេចង់និយាយថាមនុស្សគិតអត់ដូចទេវតាគិតទេបាទដោយលោកត្រាំនេះគឺគាត់គិតមកគឺចង់និយាយថាខុសគេរហូតអញ្ចឹងមកគាត់ថាបើយើងនិយាយណាថាគាត់ល្អមកដល់ម៉ោងនេះគាត់ល្អខ្លាំងគាត់ដឹងគ្រប់កលុកកលៀនអីគាត់ដឹងធ្វើបានហើយមកដល់ម៉ោងនេះគាត់កំពុងតែដាក់ទណ្ឌកម្មសេដ្ឋកិច្ចខ្លាំងទៅលើគុយបាមួយទៀតហើយគុយបាអាចនឹងប្រឈមមុខជំរឿតែមានទភាវុធល្អល្អទៀតហ្នឹងអាមេរិកដាក់ទៀតហើយអញ្ចឹងបានខ្ញុំចេះឆ្ងល់ថាសង្គ្រាមសង្គ្រាមមួយនេះជាមួយរងអាមេរិកនេះចប់អត់ចប់ហើយបងប្អូនចប់ហើយគ្រាន់តែថាការចរចាដើម្បីជាធ្នូដោះដូរអីលិចកើតទេជើងត្បូងទេដូចច្រកសមុទ្រអីបើកអីចឹងទៅឥឡូវកំពុងតែបារាំងកំពុងតែហៅប្រទេស30ប្រទេសដើម្បីប្រជុំដើម្បីឲ្យបើកច្រកហមមុះនេះហើយអត់បញ្ហាទេហើយនឹងកំពង់ផែហើយវាអត់ជាបញ្ហាអីទេខ្ញុំជឿជាក់ថាអត់បញ្ហាមិនយូរមិនឆាប់ឲ្យគេបើកហើយបាទប៉ុន្តែបើយើងនិយាយថាអឺរ៉ង់អឺរ៉ង់គេចាំតែមើលអាមេរិកដែរទេបាទហើយនឹងមើលតែប្រទេសផ្សេងផ្សេងដែរកំពុងតែនៅជុំវិញមជ្ឈមបូព៌ាហ្នឹងទេបាទប៉ុន្តែថាឲ្យបាញ់គ្នាទៀតខ្ញុំជឿជាក់ថាអត់បាញ់ទេព្រោះដោយសារថាបើអាចបាញ់បាញ់នៅគុយបាបាទសហរដ្ឋអាមេរិកអាចទៅបាញ់គុយបាទៀតណាបាទប្រក្រាបជុំទី3នៅគុយបាបងប្អូនប៉ុន្តែនេះជាសម្ដីពិតរបស់គាត់ណាលោកត្រាំទោះគាត់វាយឈ្នះវាយចាញ់ក៏ដោយជាមួយរងក៏ដោយប៉ុន្តែគាត់សរសើរទឹកចិត្តអឺរឹងមាំនៃប្រទេសអ៊ីរ៉ង់ខ្លាំងហើយមួយវិញទៀតក៏បាននិយាយគាត់ថាអឺប្រទេសអ៊ីរ៉ង់ឆ្លាតវៃហ៊ានប្រយុទ្ធជាមួយនឹងប្រទេសធំដូចគាត់អញ្ចឹងដូចប្រទេសគាត់ហ្នឹងហេមកឆ្ងាញ់ប៉ុន្តែគាត់ថាចាំមើលចាំមើលទៅអានេះជាការយល់ឃើញរបស់ខ្ញុំខ្ញុំគិតថាអាមេរិកមិនវាយទៀតទេមិនវាយទៀតទេមកដល់ម៉ោងនេះព្រោះអីវាយទៀតបើអ៊ីរ៉ង់ឡើងខ្ទេចអស់ហើយមកទីក្រុងមួយឡើងខ្ទេចអស់ហើយនឹងកោះមួយខ្ទេចអស់ហើយហ្នឹងមានអីទៀតប៉ុន្តែបើវាយទៀតមិនដឹងថារត់ទៅវាយនៅកន្លែងណាវាយតំបន់យោធាណាបើកន្លែងស្តុកទុករបស់អ៊ីរ៉ង់ហ្នឹងភាគច្រើនទៅនៅរូងភ្នំទៅបាញ់ណាដល់បើមានអីទៅបាញ់ដល់បាទរត់ឃើញមកបាញ់មិនដល់បងប្អូនតាមដានទាំងអស់គ្នាហើយសង្គ្រាមមួយនេះខ្ញុំជឿជាក់ថាវាមានអីទេការចរចាលើកទី2នេះសង្ឃឹមថាវាអត់អីទេចាប៉ុន្តែគាត់ថាយើងតាមដានព័ត៌មានបន្ថែមទៀតទៅខ្ញុំក៏តាមដានរហូតដែរបាទមានអីប្លែកខ្ញុំចេះចែករំលែកដែរប៉ុន្តែមានអីដែលអត់ទៅនេះទេខ្ញុំខ្ជិលខ្ជិលចេញវីដេអូអញ្ចឹងកុំភ្លេច share បើ share បើស្រឡាញ់ខ្ញុំអីគឺ share វីដេអូទៅដើម្បីខ្ញុំបានធ្វើវីដេអូបន្តទៅដើម្បីចែកជូនបងប្អូនយើងថ្មីថ្មីអានេះគាត់ជាការលើកឡើងមួយដែលខ្ញុំឃើញថាលោកត្រាំគិតគិតល្អបាទព្រោះដោយសារថាគាត់គិតអត់ដូចទេវតាគិតទេបាទគាត់គិតអ្វីដែលប្លែករហូតខុសពីគេ។